ហ្នឹងបើឈ្មោះឡើយស្មាតញីច្រឡំមេតែមួយនោះប៉ះម្បាននេះយហឹមអូបើអើយបើអើយច្រឡំស្មានមេវាបាទនេះគឺជាថ្ងៃ15កើតថ្ងៃមាឃបូជាទេសភាពនៃការស្ទឹងត្រែងនៅចិត្តម្ដុំវត្តភ្នំខេត្តសង្កែ